បាទពីរដ្ឋធានី Washington ខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកនាងប្រិមជាទីមេត្រីរដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសទទួលបន្ទុកតំបន់អាស៊ីនិងប៉ាស៊ីហ្វិកលោក Mark Field នឹងជួបប្រជុំទ្វេភាគីជាមួយនឹងលោកហ៊ុនសែននៅក្នុងដំណើរទស្សនកិច្ចមួយរបស់លោកមកកាន់តំបន់អាស៊ីអាគ្នេយ៍ចាប់ពីថ្ងៃទី14ខែសីហានេះដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសនៅក្នុងតំបន់នេះក្រោយចក្រភពអង់គ្លេសផ្ដាច់ខ្លួនចេញពីសហភាពអឺរ៉ុបបាទលោក Mark Field នឹងជួបប្រជុំទ្វេភាគីជាមួយលោកហ៊ុនសែននៅក្នុងដំណើរទស្សនកិច្ចរយៈពេល2សប្ដាហ៍របស់លោកមកកាន់តំបន់នៃប្រទេសចំនួន6នៅក្នុងតំបន់អាស៊ីអាគ្នេយ៍រួមមានប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនប្រ៊ុយណេថៃកម្ពុជានិងឡាវបាទក្រសួងការបរទេសនៃចក្រភពអង់គ្លេសបដិសេធឆ្លើយនឹងសំណួររបស់អាស៊ីសេរីអំពីកាលបរិច្ឆេទនិងរបៀបវារៈជាក់លាក់នៃជំនួបរវាងលោក Mark Field និងលោកហ៊ុនសែននេះបាទអាស៊ីសេរីក៏បានព្យាយាមសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកេតសោផាន់តែលោកមិនលើកទូរស័ព្ទលោក Mark Field កាលពីថ្ងៃទី31ខែកក្កដាបានចេញសេចក្តីថ្លែងការណ៍ចាត់ទុកការបោះឆ្នោតដែលរៀបចំដោយរបបលោកហ៊ុនសែនថាមិនសេរីនិងមិនអាចជឿទុកចិត្តបានឡើយស្តៀងគ្នាទៅនឹងជំហររបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែរដែលបានស្កោតទោសព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដានេះលោកបានជំរុញឲ្យរបបលោកហ៊ុនសែនងាកមកដើរតាមគន្លងប្រជាធិបតេយ្យឡើងវិញដោយបញ្ឈប់ការរឹតបន្តឹងផ្នែកនយោបាយដល់សេរីភាពដល់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងស្ដារឡើងវិញនៅគោលការណ៍គ្រឹះនៃរបបប្រជាធិបតេយ្យបាត់ក្រៅពីជំនួបជាមួយលោកហ៊ុនសែនលោក Mark Field ក៏គ្រោងនឹងជួបជាមួយនឹងក្រុមអ្នកជំនាញដោះមីននៅកម្ពុជាដែលទទួលបានជំនួយពីចក្រភពអង់គ្លេសក្នុងការដោះមីនលើផ្ទៃដីជាង70គីឡូម៉ែត្រការ៉េក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះហើយថ្មីៗនេះទៀតសោតចក្រភពអង់គ្លេសក៏បានសន្យាថានឹងបន្តផ្តល់ជំនួយដល់ការដោះមីននៅកម្ពុជារហូតដល់ឆ្នាំ2020បាទពាក់ព័ន្ធនឹងកិច្ចការដំណើរការនៃសំណុំរឿងបោះឆ្នោតដល់ចម្រងចម្រាស់នេះដែរកោជបនឹងប្រកាសលទ្ធផលព្រឹត្តិការថ្ងៃទី29កក្កដាផ្លូវការនៅថ្ងៃទី15ខែសីហាស្អែកនេះតាមការអះអាងរបស់មន្ត្រីគណៈបកកណ្ដាលអំណាចថាគណៈបកកណ្ដាលអំណាចនឹងទទួលបានអាសនៈនៅរដ្ឋសភាទាំងស្រុងបាទស្ថាប័នបោះឆ្នោតមួយនេះអះអាងថាមកទល់ល្ងាចថ្ងៃទី14ខែសីហានេះមានគណៈបកនយោបាយណាមួយដាក់ពាក្យប្តឹងប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតបដិអសន្នមកកោជបននោះទេបាទចំណាយឯក្រុមប្រឹក្សាប្រធានក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃនេះដែរក៏បានផ្ញើលិខិតមួយច្បាប់ជូនប្រធានកោជបដោយបញ្ជាក់ថាក្រុមប្រឹក្សាធម្មនុញ្ញមិនបានទទួលពាក្យបណ្តឹងតវ៉ាណាមួយដោយផ្ទាល់ជាលីលាក់អសរបស់គណៈបកនយោបាយដែលឈរឈ្មោះបោះឆ្នោតនោះទេហើយថាហេតុដូច្នេះកោជបអាចចាត់ចែងភារកិច្ចកិច្ចការរបស់ខ្លួនបន្តទៀតដោយដែលមានចែងកំណត់នៅក្នុងច្បាប់ដែលនោះគឺជាការប្រកាសលទ្ធផលបោះឆ្នោតផ្លូវការបាត់ក្រោយព្រឹត្តិការណ៍ថ្ងៃទី29កក្កដាដែលរងការរិះគន់ថាជាការបោះឆ្នោតខ្លាំងក្លាយមានគណៈបកនយោបាយមួយចំនួនបានបង្ហាញការមិនពេញចិត្តទៅនឹងលទ្ធផលនៃការបោះឆ្នោតនេះរហូតដល់មានគណៈបកខ្លះព្រមមានធ្វើបាតកម្មទាមទារឲ្យមានការបោះឆ្នោតឡើងវិញទៀតផងក៏ប៉ុន្តែគណៈបកទាំងនោះមិនទាន់បានដាក់ពាក្យបណ្ដឹងប្តឹងទាស់ទៅនឹងលទ្ធផលនៃការបោះឆ្នោតបណ្ដោះអាសន្ននេះមកកោជបនោះទេបាទលោកនាងជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងការបោះឆ្នោតនេះដែររបបថ្មីនឹងបង្កើតឡើងភ្លាមៗដែរយ៉ាងយូរបំផុតគឺនៅដើមខែកញ្ញាខាងមុខបើទោះបីជាសហគមន៍អន្តរជាតិបានថ្កោលទោសនិងបានហៅការបោះឆ្នោតនេះថាជាការបោះឆ្នោតបែបខ្លាំងៗយ៉ាងណាក៏ដោយតើក្រុមអ្នកប្រជាធិបតេយ្យមានជំរឿសអ្វីទៀតក្រោយការបង្កើតរបបថ្មីនេះដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនៅកម្ពុជានោះបាទសូមអញ្ជើញលោកនាងរងចាំទស្សនានិងស្ដាប់នាទីវេទិកាអ្នកស្ដាប់ Visual Asia សេរីបន្ថែមនៅរាត្រីថ្ងៃពុធទី15ខែសីហាស្អែកនេះចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីយប់ដែលនឹងជជែកគ្នាអំពីបញ្ហានេះបាទកម្មវិធីនេះសម្របសម្រួលដោយលោកជុនច័ន្ទបុត្របាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីព័ត៌មានដាច់ដឡៃមួយទៀតសកម្មជនតំបន់បឹងកក់អ្នកស្រីទេវនីបានជាប់ពន្ធនាគារអស់រយៈពេល2ឆ្នាំមកហើយគិតត្រឹមថ្ងៃទី15ខែសីហាស្អែកនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ស្នើឲ្យអាជ្ញាធរអនុញ្ញាតឲ្យអ្នកស្រីទេវនីរួចចេញពីការឃុំខ្លួនដើម្បីអាចទៅជួប
នឹងក្រុមប្រឹក្សារបស់អ្នកស្រីឡើងវិញបានបាននាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson មានប្រសាសន៍ថាអាញាធរនៃរបបលោកហ៊ុនសែនលំមុំទម្លាក់ចោលការចាត់ប្រក័ននិងដោះលែងអ្នកស្រីទេវនីឲ្យមានសេរីភាពឡើងវិញដោយសារតែករណីឃាត់ខ្លួនអ្នកស្រីនេះគឺជាករណីនយោបាយសុទ្ធសាធបានលោកបន្តថាសំណុំរឿងអ្នកស្រីទេវនីនេះជាករណីមួយក្នុងចំណោមករណីខុសឆ្គងជាច្រើនទៀតដែលអាជ្ញាធរបានប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ទាំងបំពានដើម្បីវាយប្រហារនិងចាប់ខ្លួនសកម្មជនការពារសិទ្ធិដីធ្លីដាក់ពន្ធនាគារក្នុងគោលបំណងដើម្បីបញ្ឈប់សកម្មភាពតវ៉ារបស់សកម្មជនតំបន់បឹងកក់ទាំងនោះបាទលោក Phil Robertson ក៏បានបន្តថាការផ្ដល់សេរីភាពឲ្យអ្នកស្រីទេវនីនឹងធ្វើឲ្យសហគមន៍អន្តរជាតិស្វាគមន៍Charges against her are bogus. The convictions are bogus. ការចោទប្រកាន់លើអ្នកស្រីទេវនីគឺជាការចោទប្រកាន់ដោយប្រឌិតទាំងស្រុងនេះជាកិច្ចខិតខំប្រឹងប្រែងរបស់លោកហ៊ុនសែនដើម្បីចាប់ខ្លួនសកម្មជនឆ្នើមដាក់ពន្ធនាគារយើងមិនឃើញការកាត់ទោសរបស់អ្នកស្រីទេវនីឈលលើមូលដ្ឋាននៃការកាត់ទោសមួយដោយមានភាពយុត្តិធម៌និងសេរីនោះទេបាទម្ចាស់ពានរង្វាន់ភាពជាអ្នកដឹកនាំពិភពលោកឆ្នាំ2013នៃអង្គការ Viral Voices អ្នកស្រីទេវនីត្រូវបានតុលាការគ្រប់ជាន់ថ្នាក់នៃរបបលោកហ៊ុនសែនកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកន្លះពាក់ព័ន្ធនឹងសំណុំរឿងបង្កហិង្សាលើសន្តិសុខសាលាខណ្ឌដូនពេញប្រព្រឹត្តនៅក្បែរផ្ទះលោកហ៊ុនសែនកាលពីឆ្នាំ2013កន្លងទៅអ្នកស្រីត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីឆ្នាំ2016ខណៈដែលអ្នកស្រីនិងសកម្មជនដីធ្លីនៅតំបន់បឹងកក់មួយចំនួនទៀតកំពុងធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យមានការដោះលែងមន្ត្រីអាត់ហុកទាំង4រូបនិងលោកនីចរិយាព្រមទាំងជំរុញឲ្យរបបក្រុងភ្នំពេញវេកមុខរកឃាតករពិតប្រាកដដែលនៅពីក្រោយឃាតកម្មលើលោកបណ្ឌិតកែមលីបាត់ប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាតថ្លែងថាអ្នកស្រីទេវនីជាសកម្មជនការពារសិទ្ធិមនុស្សនិងដីធ្លីដ៏ឆ្នើមមួយរូបដែលហ៊ានចេញមុខការពារផលប្រយោជន៍របស់សហគមន៍បឹងកក់និងរឿងអយុត្តិធម៌នៅក្នុងសង្គមផ្សេងៗទៀតយើងមើលទៅគាត់ធ្វើការដើម្បីការពារដីធ្លីនិងកិច្ចការពារសិទ្ធិមនុស្សប៉ុណ្ណោះទេអញ្ចឹងមកដល់ពេលនេះយើងលំអងទៅដល់ពេលឈប់លាពណ៌ដាក់គ្នាហើយយើងត្រូវតែគិតគូរអំពីការពង្រឹងយន្តការទាក់ទងនឹងកិច្ចការពារសិទ្ធិមនុស្សឬអ្នកការពារសិទ្ធិមនុស្សហ្នឹងហើយទី2ត្រូវតែពង្រឹងការអនុវត្តច្បាប់ឬក៏ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាយើងហ្នឹងដើម្បីកុំឲ្យមានការរិះគន់ជាបន្តបន្ទាប់ទៅទៀតទាក់ទងនឹងភាពអយុត្តិធម៌ឬក៏ប្រព័ន្ធយុត្តិធម៌ឬប្រព័ន្ធច្បាប់នៅក្នុងប្រទេសកម្ពុជាយើងនឹងបានបាទលោក Phil Robertson ស្នើឲ្យរដ្ឋាភិបាលបរទេសនិងប្រទេសម្ចាស់ជំនួយរបស់កម្ពុជាចាត់ទុកករណីអ្នកស្រីទេវនីនេះថាគឺជារឿងសំខាន់ដើម្បីទាមទារឲ្យមានការដោះលែងអ្នកស្រីនិងអ្នកទស្សនយោបាយដទៃទៀតបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតនៅក្នុងសំណុំរឿងដតីមួយទៀតគឺសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃអង្គារទី14ខែសីហានេះបាននាំខ្លួនលោកកឹមសុខមកកាន់សាវនាការដើម្បីស្ដីពីជំវិញការពិចារណាលើការអនុវត្តទោសដើម្បីពិចារណាថាតើគួរត្រូវដោះលែងឬក៏បន្តឃុំខ្លួនទៀតនៅក្នុងសំណុំរឿងទី1ដែលមេធាវីលោកហ៊ុនសែនប្តឹងប្រឆាំងនឹងលោកកឹមសុខនេះហើយដែលចោទថាដែលសំណុំរឿងនេះលោកកឹមសុខចោទថាគណបក្សប្រជាជនកម្ពុជាជាអ្នកនៅពីក្រោយឃាតករបាញ់សម្លាប់លោកបណ្ឌិតកែមលីបានបន្ទាប់ពីសាវនាការលើសំណុំរឿងទី1នេះចប់រួចតំណាងអយ្យការអមសាលាដំបូងរាជធានីភ្នំពេញលោកសៀងសុខក៏បានបន្តសាកសួរលើសំណុំរឿងទី2ដែលមេធាវីលោកហ៊ុនសែនប្តឹងចោទលោកកឹមសុខដែរថាបានចោទរបបលោកហ៊ុនសែនថាជាអ្នកបង្កើតប្រព័ន្ធសម្លាប់មនុស្សតែរោគឃាតករមិនឃើញបាទលោកសៀងសុខក៏បាននិយាយប្រាប់សារព័ត៌មានក្នុងស្រុកថាសម្រាប់សំណុំរឿងទី1របស់លោកកឹមសុខតុលាការនឹងអនុវត្តទៅតាមនីតិវិធីបន្ទាប់ពីលោកបានអនុវត្តទោសបានគ្រប់ចំនួនរួចបាទសម្រាប់សំណុំរឿងទី2វិញតុលាការក៏កំពុងធ្វើតាមនីតិវិធីសាកសួរហើយនឹងសាកសួរនៅពេលក្រោយបន្តទៀតប្អូនប្រុសលោកកឹមសុខអ្នកវិភាគដែលកំពុងជាប់ពន្ធនាគារនេះបាទគឺលោកកឹមសេងសង្ឃឹមថាតុលាការនឹងដោះលែងបងប្រុសរបស់លោកឲ្យមានសេរីភាពឡើងវិញនៅថ្ងៃទី17ខែសីហាខាងមុខនេះព្រោះបងប្រុសរបស់លោកបានអនុវត្តទោសជាតិគ្រប់ចំនួនកំណត់រួចហើយបាទទន្ទឹមគ្នានេះដែរលោកកឹមសេងដែលជាប្អូនប្រុសក៏បានស្នើសុំឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ផ្សេងៗទៅលើលោកកឹមសុខផងដែរតែពិតទៅពោះសំណុំរឿងទី1ខ្ញុំគិតថាវាការអនុវត្តវាលើសហើយពោះ
ពីគ្រប់គ្រាន់ទៅហើយរយៈពេលមួយឆ្នាំកន្លះនេះដូច្នេះខ្ញុំគិតថាបើសិនជាមានការចាប់ប្រកាន់ថ្មីនោះវាជារឿងមួយដែលវាកាន់តែជ្រុលពេកទៅហើយពីព្រោះគាត់នៅសំណុំរឿងទី1នេះហួសកម្រិតបាត់ទៅហើយបើសិនជាយើងនិយាយអំពីរឿងផ្លូវច្បាប់គឺតែងតែផ្ដោតទៅសំខាន់ទៅលើការអប់រំហើយការដែលគេនិយាយពីការឃុំខ្លួនគេនៅតែនិយាយពីការអប់រំដដែលហ្នឹងមិនមែនសំដៅទៅលើការឃុំពើតនកម្មធ្វើតនកម្មទាំងផ្លូវកាយទាំងផ្លូវចិត្តចឹងទេបាទលោកនាងជាទីមេត្រីក្នុងព័ត៌មានដាច់ដライមួយទៀតពាក់ព័ន្ធនឹងសំណុំរឿងប្រឆាំងនឹងលោកសំរាស៊ីប្រធានចលនាសង្គ្រោះជាតិដែលគឺជុំវិញសំណុំរឿងនេះប្រធានចលនាសង្គ្រោះជាតិលោកសំរាស៊ីពំបានមានវត្តមានចូលបំភ្លឺនៅចំពោះមុខចៅក្រមស៊ើបសួរនៃតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី13ខែសីហាម្សិលមិញនេះទេពាក់ព័ន្ធនឹងសំណុំរឿងចោតប្រកាន់លោកពីបទប៉ុនប៉ងកាត់ទឹកដីឲ្យជនជាតិដើមភាគតិចម៉ុងតាញ៉ារស់នៅលើខេត្តចំនួន4របស់កម្ពុជាបាត់ចៅក្រមស៊ើបសួរនៃតុលាការក្រុងភ្នំពេញលោករស់ពិសិដ្ឋបានថ្លែងប្រាប់សារព័ត៌មានក្នុងស្រុកថាតុលាការកំពុងបន្តនីតិវិធីតទៅមុខទៀតហើយក្នុងករណីនេះប្រសិនបើរកឃើញថាលោកសំរងស៊ីពិតជាបានប្រព្រឹត្តកំហុសដោយតាមការប្រចោតប្រកាន់មែននោះនោះលោកសំរងស៊ីអាចនឹងប្រឈមនឹងការជាប់ពន្ធនាគារអស់មួយជីវិតបាទជាបន្តទៅទៀតនេះខ្ញុំនឹងសម្ភាសជាមួយលោកអាយដាមសំរងស៊ីតាមប្រព័ន្ធវីដេអូ Skype ជុំវិញរឿងរ៉ាវនេះដូចតទៅបាទសូមជម្រាបសួរអាយដាមសំរងស៊ីបាទជម្រាបសួរបាទបាទអាយដាមសំរងស៊ីដូចដែលយើងដឹងនៅក្នុងសំណុំរឿងនេះថាមូលហេតុអ្វីបានជាលោកមិនចូលទៅឆ្លើយបំភ្លឺតាមការកោះហៅរបស់ដីការបស់ចៅក្រមស៊ើបសួរនៃសាលាក្រុងភ្នំពេញបាទខ្ញុំអត់ទៅលេងចូលជាមួយសាលាការអាយ៉ងសាលាការធ្វើតាមបញ្ជាអ្នកដឹកនាំនយោបាយនៅស្រុកខ្មែរបាទពីព្រោះការចោទប្រកាន់មកលើខ្ញុំនេះគឺចោទប្រកាន់លើគោកបាទបាទនៅក្នុងសំណុំរឿងនេះតុលាការខាងរបបក្រុងភ្នំពេញចាត់ប្រកាសអាយដាមថាមានពាក់ព័ន្ធនឹងបទដល់ទៅបទជាតិឯណោះគឺកាត់ទឹកដីឲ្យជនបរទេសតើអាយដាមមានការពន្យល់បែបណាចំពោះការចាត់ប្រកាសបែបនេះអ្វីដែលខ្ញុំបានលើកឡើងហើយខ្ញុំបាននិយាយជាមួយតំណាងជនជាតិដើមភាគតិចនៅប្រទេសកម្ពុជាខ្ញុំបានប្រាប់ពួកគាត់ហើយបានសន្យាពួកគាត់ថាថ្ងៃណាមួយគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសកម្ពុជាយើងនឹងទទួលស្គាល់ចិត្តរបស់ពួកគាត់ជាជនជាតិដើមភាគតិចអ្វីដែលខ្ញុំនិយាយហើយសន្យានេះគឺស្របទាំងស្រុងស្រប 100% ទៅនឹងសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមភាគតិចសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិនេះគឺបានធ្វើឡើងនៅឆ្នាំ2007គឺប្រទេសដែលកាន់តែជាប្រជាធិបតេយ្យទូទាំងពិភពលោកប្រទេសដែលគេគោរពសិទ្ធិមនុស្សទូទាំងពិភពលោកគឺគេគោរពជនជាតិដើមភាគតិចគេគោរពសិទ្ធិរបស់ជនជាតិដើមភាគតិចហើយសិទ្ធិរបស់ជនជាតិដើមភាគតិចនេះគឺមានចែងក្នុងសេចក្តីថ្លែងការណ៍របស់អង្គការសហជីវជាតិដូច្នេះបើខ្ញុំគោរពអង្គការសហជីវជាតិថាខ្ញុំក្បត់ជាតិអញ្ចឹងអ្នកដែលគេគោរពអង្គការសហជីវជាតិទាំងប្រមាណហ្នឹងគឺតែក្បត់ជាតិទាំងអស់ហ្នឹងបាទបាទហើយអ្វីបានជាអាយដាមចាំបាច់ត្រូវតែចុះហត្ថលេខាកាលពីឆ្នាំ2013ជាមួយនឹងមេដឹកនាំក្រមជនជាតិដើមភាគតិចនៃចលនារបស់ជនជាតិដើមម៉ុងតាញ៉ានេះបាទហើយអ្វីបានជាមានការចាំបាច់ឈានទៅរកការចុះហត្ថលេខាជាមួយផ្លូវការនោះបាទក្នុងឋានៈខ្ញុំជាប្រធានគណៈបក្សសង្គ្រោះជាតិតំណាងឲ្យប្រជារាស្ត្រខ្មែរជាងចក្រានគរខ្ញុំត្រូវតែលើកឡើងអំពីសិទ្ធិមនុស្សជាទូទៅសិទ្ធិមនុស្សសម្រាប់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសតែមានសិទ្ធិរបស់ជនជាតិដើមភាគតិចដូចជាខ្មែរកម្ពុជាក្រោមយើងឃើញថាអាជ្ញាធរប្រទេសវៀតណាមមិនគោរពសិទ្ធិរបស់ខ្មែរកម្ពុជាក្រោមដែលជាជនជាតិដើមជាម្ចាស់ទឹកម្ចាស់ដីពីដើមទីតើពួកជនជាតិវៀតណាមដែលរស់នៅកម្ពុជាក្រោមមិនក៏មិនគោរពសិទ្ធិខ្មែរកម្ពុជាក្រោមបាទចំពោះជនជាតិដើមភាគតិចដូចជនជាតិចារាយជនជាតិភ្នងជនជាតិគ្រឹងជនជាតិតពួនគឺសិទ្ធិជាតិជនដើមភាគតិចដែលយើងជនជាតិខ្មែរទូទៅខ្មែរលើខ្មែរកដាលខ្មែរក្រោមគឺយើងត្រូវមានសិទ្ធិដូចគ្នាមិនត្រូវរើសអើងមិនត្រូវប្លន់ដីគេមិនត្រូវកាប់បំផ្លាញព្រៃឈើមិនត្រូវបំផ្លាញទំនៀមទម្លាប់វប្បធម៌របស់គេទេអញ្ចឹងហើយបានជាអ្នកគោរពសិទ្ធិមនុស្សជាអ្នកប្រជាធិបតេយ្យយើងត្រូវធានាថាយើងនឹងគោរពសិទ្ធិរបស់ជនជាតិដើមភាគតិចទូទាំងប្រទេសកម្ពុជា
ស្រោបនិងទន្ទឹមនឹងសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរទូទៅបាទនៅមុននេះបន្តិចអាយដាមបានមានប្រសាសន៍ថាពាក់ព័ន្ធនឹងការចុះហត្ថលេខានេះគឺធ្វើឡើងក៏ស្របតាមសេចក្តីប្រកាសរបស់អង្គការសហជីវជាតិដែរពាក់ព័ន្ធនឹងសិទ្ធិរបស់ជនជាតិដើមភាគតិចហើយមានពាក្យពេចន៍មួយនៅក្នុងកិច្ចព្រមព្រៀងនេះបានលើកឡើងពីការផ្ដល់ស្វ័យភាពតើពាក្យពេចន៍នេះអាចមានន័យថាជាការដូចតាមការចាត់ប្រកាន់របស់របបលោកហ៊ុនសែននឹងតុលាការដែលគេជឿជាក់ថានៅក្រោមការគ្រប់គ្រងរបស់របបលោកហ៊ុនសែនដែរឬទេបាទអត់សោះស្វ័យភាពនេះគឺក្នុងក្របខ័ណ្ឌនៃវិមជ្ឈការវិមជ្ឈការគឺត្រូវផ្ដល់ភាពស្វ័យភាពឲ្យទៅជនជាតិដើមភាគតិចឬប្រជាពលរដ្ឋតាមតំបន់នីមួយគឺថាគេគ្រប់គ្រងដីធ្លីរបស់គេគេគ្រប់គ្រងព្រៃឈើរបស់គេគេគ្រប់ថងក្រងធនធានធម្មជាតិរបស់គេនៅតាមតំបន់របស់គេហើយគេការពារវប្បធម៌របស់គេសាសនារបស់គេទំនៀមទម្លាប់របស់គេនឹងហើយដែលហៅថាភាពស្វ័យយ័តមិនមែនបែងចែកប្រទេសកាត់ប្រទេសបើបកគលទឹកដីខ្មែរឲ្យប្រទេសជិតខាងអត់ទេគឺនៅក្នុងក្របខ័ណ្ឌព្រះរាជាណាចក្រកម្ពុជាក្រំតែតំបន់នីមួយៗបើយើងអនុវត្តពីមជ្ឈការពិតប្រាកដទៅយើងត្រូវតែផ្ដល់សិទ្ធិស្វ័យយ័តដល់ប្រជាពលរដ្ឋតាមតំបន់នីមួយៗបាទអរគុណអាយដាមសំស៊ីសំណួរចុងក្រោយរបស់ខ្ញុំតើអាយដាមយល់ឃើញយ៉ាងណាដែរពីការជំរុញឬក៏ការព្យាយាមចាត់វិធានការលើអាយដាមពាក់ព័ន្ធនឹងបណ្ដឹងលើសំណុំរឿងនេះគឺករណីក្បត់ជាតិនេះតែម្ដងថាតើមានមូលហេតុអ្វីនៅពីក្រោយនៃការចាត់វិធានការនេះដែរឬទេបាទរឿងហ្នឹងគេរករឿងលោកកឹមសុខាគេចោទថាលោកកឹមសុខាក្បត់ជាតិដែរក្រាន់តែលោកកឹមសុខាចង់ឲ្យមានលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាដោយលោកកឹមសុខាសូមឲ្យមានការគាំទ្រពីអ្នកប្រជាធិបតេយ្យពីចរន្តពីចលនាប្រជាធិបតេយ្យទូទាំងពិភពលោកឲ្យជួយអ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាតែចោទថាលោកកឹមសុខាក្បត់ជាតិចំពោះខ្ញុំចឹងដែរគេរកលេសមួយដើម្បីចោទប្រធានគណៈបកឬស្ថាបនិកគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺគេចោទថាក្បត់ជាតិដើម្បីគេរំលាយគណៈបកសង្គ្រោះជាតិខ្ញុំឲ្យគណៈបកសង្គ្រោះជាតិធ្វើដំណើរការមានសកម្មភាពឡើងវិញតែចំពោះពួកជនជាតិខ្មែរពួកជនក្បត់ជាតិពិតប្រាកដណាដូចជាលោកហ៊ុនសែនលោកហេងសំរិនដែលបានចុះហត្ថលេខាលើសន្ធិសញ្ញាព្រំដែនកាលពីក្នុងទសវត្សរ៍ឆ្នាំ1980ដែលកាត់ទឹកដីប្រទេសកម្ពុជាជាក់ស្ដែងឲ្យទៅប្រទេសវៀតណាមនិងក្បត់ជាតិមែនទែនទៅជួយខ្លួនវិញអ្នកប្រជាធិបតេយ្យកម្ពុជាសារីភាពសិទ្ធិមនុស្សរបស់ប្រជាពលរដ្ឋខ្មែរតែតែថាគេក្បត់ជាតិមែនទែនអ្នកដឹកនាំប្រទេសកម្ពុជាសព្វថ្ងៃទៀតដែលជាជនក្បត់ជាតិហើយមកទម្លាក់ទោសកាសក្បត់ជាតិនេះមកលើអ្នកស្នេហាជាតិទៅវិញបាទបាទសូមអរគុណច្រើនលោកអាយដាមសំស៊ីដែលបានចូលរួមឆ្លើយបំភ្លឺនឹងប្រតិកម្មតបទៅនឹងសំណុំរឿងកាត់ទឹកដីឲ្យជនជាតិដើមភាគតិចរបស់វៀតណាមនេះបាទសូមជម្រាបលាអាយដាមបាទជម្រាបលាបាទអរគុណបានលោកនាងទូរទស្សនិកជនជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងព័ត៌មានដាច់ដឡែកមួយទៀតគឺអតីតសមាជិកកោចបលោករងឈុនជំរុញឲ្យគណៈបកសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយចោលនោះបញ្ឈប់រុះរើប្រញាប់រុះរើបាទសំទោសប្រញាប់រុះរើនឹងរៀបចំរចនាសម្ព័ន្ធនៃគណៈកម្មការចំពោះកិច្ចទទួលបន្ទុកកិច្ចការបរទេសរបស់គណៈបកសង្គ្រោះជាតិឡើងវិញក្នុងបបផែតបង្កើនប្រសិទ្ធភាពការងារទំនាក់ទំនងលើកិច្ចការការពារជាតិនិងលើកិច្ចការជាតិនិងអន្តរជាតិបាទជាងនេះទៅទៀតលោកក៏ទាមទារឲ្យគណៈកម្មការចំពោះកិច្ចមួយនេះត្រូវមានការធ្វើសេចក្តីសម្រេចដោយសម្លេងតែមួយជំហរតែមួយនិងមានការិយាល័យធ្វើច្បាស់លាស់ការិយាល័យធ្វើការរបស់ខ្លួនច្បាស់លាស់ប្រចាំប្រទេសណាមួយឲ្យពិតប្រាកដដើម្បីងាយស្រួលសម្រាប់កិច្ចការរបស់ពួកគេបាទនៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោករងឈុនដើម្បីសុំការបកស្រាយបន្ថែមចំពោះបញ្ហានេះបាទសូមជម្រាបសួរលោករងឈុនបាទបាទសូមជម្រាបសួរបាទបាទលោករងឈុនហេតុអ្វីនៅពេលនេះម៉ោងនេះនៅតែមួយថ្ងៃមុនការចេញលទ្ធផលផ្លូវការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោជុំវិញព្រឹត្តិការណ៍បោះឆ្នោតដែលត្រូវបានគេឯងចាត់ទុកថាជាការបោះឆ្នោតខ្លាំងៗនេះលោកបានស្នើឲ្យគណៈបកសង្គ្រោះជាតិគិតពិចារណានៃឡើងវិញចំពោះករណីរៀបចំគណៈកម្មការចំពោះកិច្ចនេះបាទក្នុងកលតិសៈនេះដែលយើងមើលឃើញថាដើម្បីឲ្យប្រសិទ្ធភាពកម្មវិធីប្រសិទ្ធភាពខ្ពស់ក្នុងការងាររបស់គណៈបកសង្គ្រោះជាតិទី1ត្រូវរៀបចំស
សារររចនាសម្ព័ន្ធនៅគណៈកម្មការចំពោះកិច្ចការបរទេសនៃគណៈបក្សសង្គ្រោះជាតិដោយមានគេថាការចូលរួមដឹកនាំពីលោកប្រធានសំរងស៊ីក្នុងគណៈកម្មការចំពោះកិច្ចហ្នឹងដើម្បីធ្វើការងារឲ្យមានប្រសិទ្ធភាពយើងទទួលស្គាល់គណៈកម្មការចំពោះកិច្ចបានធ្វើការងារច្រើនមកហើយប៉ុន្តែយើងចង់ឲ្យធ្វើការកំណែតម្រង់ខ្លះដើម្បីពង្រឹងនៅប្រសិទ្ធភាពការងារហើយត្រូវអញ្ជើញលោកអសំរងស៊ីឲ្យចូលរួមដឹកនាំគណៈកម្មការចំពោះកិច្ចដើម្បីធ្វើកិច្ចការងារឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតបាទទី2យើងត្រូវមានទីការិយាល័យសំដៅត្រូវមានការិយាល័យមួយឲ្យច្បាស់លាស់ដើម្បីងាយស្រួលក្នុងការទំនាក់ទំនងក្នុងការធ្វើការងារដើម្បីគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសណាមួយក៏បានដែរដូចជានៅអាមេរិកឬមួយនៅសហគមន៍អឺរ៉ុបនៅប្រទេសបារាំងក្តីអានឹងស្អែកទៅធ្វើការប្រជុំសម្រាប់គ្នាទេទី3យើងគប់ពីចំឡងជូននៅរាល់រចនាសម្ព័ន្ធនឹងដាក់ទៅខាង UN ដាក់ទៅបណ្ដាប្រទេសដែលសកម្មលទ្ធិប្រជាធិបតេយ្យនឹងឲ្យគេជ្រាបដើម្បីងាយស្រួលធ្វើកិច្ចការងារនឹងឲ្យជៀសវាងយើងធ្វើការសម្រេចចិត្តតែបុគ្គលយើងចង់ឃើញមានការសម្រេចចិត្តតែមួយសំឡេងតែមួយអាហ្នឹងឯងតែធ្វើឲ្យក្រការងារការសម្រេចចិត្តហ្នឹងវាមានប្រសិទ្ធភាពហើយអន្តរជាតិក៏គេយកចិត្តទុកដាក់បើទៅចំពោះការងារហ្នឹងផងដែរហើយបើសិនជាយើងពិនិត្យមើលរាល់ថ្ងៃនេះយើងមើលឃើញទាំងមតិជាតិអីហ្នឹងដែលគេតែងតែលើកឡើងហាក់បីដូចជាយើងហ្នឹងឬថាទៅมันមានកັບมันថាការបញ្ចេញមតិពីមួយគោលការណ៍នឹងដូចជាមានផ្សេងផ្សេងគ្នាអញ្ចឹងទៅបាទហើយយើងក៏ស្នើសុំកុំឲ្យមានថាការឆ្លោះគ្នាយើងត្រូវតែរួបរួមគ្នាដើម្បីធ្វើការជាមួយគ្នាសម្រាប់ចិត្តរួមគ្នាដើម្បីជាតិខ្មែរបាទបាទអរគុណលោករងឈុនដែលសារលោកជាធ្លាប់ជាចូលរួមនៅក្នុងចលនានយោបាយនិងតស៊ូអរិយពេជ្រជាច្រើនឆ្នាំមកហើយលោកគិតថាការដែលត្រឹមតែធ្វើការតាមរយៈការបង្កើតតែឬក៏អនុវត្តតាមតែត្រឹមតែថ្នាក់គណៈកម្មការចំពោះកិច្ចនេះជាការគ្រប់គ្រងហើយឬនៅឬក៏គណៈបកសង្គ្រោះជាតិគួរតែបង្កើតអ្វីឲ្យលើសពីនេះជាឧទាហរណ៍ដូចជាការបង្កើតរដ្ឋាភិបាលនិរទេសខ្លួននៅក្រៅប្រទេសតែម្ដងទៅហេតុអ្វីមិនធ្វើដល់ថ្នាក់នេះបាទក្នុងតលទេសៈនេះយើងមិនអាចធ្វើលើសពីនឹងបានទេយើងមានតែពង្រឹងនៅគណៈកម្មការចំពោះកិច្ចដើម្បីធ្វើម៉េចឲ្យការងារមានប្រសិទ្ធភាពយើងមិនអាចតែបកកើតអភិបាលនៅក្រៅប្រទេសអីទេយើងកំពុងតែទាំងអន្តរជាតិទាំងមតិជាតិដែលលើកឡើងថាការបោះឆ្នោតកន្លងទៅនេះឃើញថាវាមិនស្របទៅនឹងច្បាប់ហើយมันមានគោលការណ៍ប្រជាធិបតេយ្យហើយបើយើងទៅបកកើតរដ្ឋាភិបាលមួយដោយគេថានៅខាងក្រៅអានឹងវាធ្វើឲ្យអន្តរជាតិហ្នឹងគេសង្ហាហើយគេសង្ហាចាត់ហើយហើយអញ្ចឹងហើយក្នុងកលតិសៈនេះយើងអត់មានអ្វីក្រៅពីនឹងពង្រឹងការងារហើយពង្រឹងរចនាសម្ព័ន្ធគណៈកម្មការចំពោះកិច្ចដែលដឹកនាំដោយលោកប្រធានសំរងស៊ីទេបាទដើម្បីធ្វើម៉េចជំរុញការងារនឹងឲ្យកាន់តែមានប្រសិទ្ធភាពបាទបាទអញ្ចឹងមានន័យថាតាមការយល់ឃើញរបស់លោករងឈុនផ្ទាល់មានន័យថាគណៈកម្មការចំពោះកិច្ចរបស់គណៈបកសង្គ្រោះជាតិនេះវាមានប្រសិទ្ធភាពគ្រប់គ្រាន់ល្មមហើយនឹងអាចបំពេញការងារដើម្បីទៀមទីឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមកវិញលោកគិតថានឹងអាចបានជោគជ័យហើយគណៈដែលលោកហ៊ុនសែនមិនបង្អង់បង្កើតរដ្ឋាភិបាលឬក៏ថាស្អែកនេះប្រកាសលទ្ធផលបោះឆ្នោតហើយមិនយូរប្រហែលបង្កើតរដ្ឋសភាហើយនឹងរដ្ឋាភិបាលថ្មីដោយតាមការគ្រោងទុកនោះតើនេះជាការគ្រប់គ្រាន់ហើយបាទខ្ញុំមើលឃើញថានៅពេលដែលយើងរៀបនៅធនធានមនុស្សបានមក
ណៈកម្មការចំពោះកិច្ចការបរទេសនៃគណៈបក្សសង្គ្រោះជាតិនេះគ្រប់គ្រាន់និងមានសមត្ថភាពធ្វើការដើម្បីទាមទារឲ្យកម្ពុជានឹងបើចូលនៅក្នុងថាកន្លងប្រជាធិបតេយ្យដែលដោយអន្តរជាតិចង់បានក៏ដូចជាប្រជាប្រដ្ឋចង់បានហើយយើងគិតថាក្នុងកាលៈទេសៈនេះមានតែពង្រឹងនៅកិច្ចការហើយនឹងរចនាសម្ព័ន្ធគណៈកម្មការចំពោះកិច្ចការបរទេសនៃគណៈបកនឹងទេបាទបាទតើសំណួរចុងក្រោយរបស់ខ្ញុំតើអាចមានឧបសគ្គអ្វីផ្សេងទៀតទេដែលអាចដែលលោកអាចមើលឃើញថានឹងអាចកើតមានឡើងចំពោះអនាគតនៃគណៈកម្មការចំពោះកិច្ចនេះហើយថាតើខាងគណៈបក្សសង្គ្រោះជាតិមានបានឆ្លើយតបយ៉ាងដូចម្តេចចំពោះការលើកឡើងឬក៏អ្វីដែលជាសំណុំពររបស់លោកនេះបាទអានេះគ្រាន់តែជាគំនិតផ្ទាល់ខ្លួនហើយយើងឃើញថ្មីថ្មីហ្នឹងមានមតិច្រើនអ្នកខ្លះលើកឡើងជុំវិញឋានៈដឹកនាំគណៈបក្សសង្គ្រោះជាតិហើយក៏អ្នកខ្លះមានយើងឃើញថាក្នុងកំឡុងពេលហ្នឹងមានគំនិតច្រើនមែនទែនប្រហែល2ថ្ងៃថ្មីថ្មីនេះហើយចំពោះគំនិតខ្ញុំគិតថាក្នុងកលៈទេសៈនេះមានតែពង្រឹងនៅរចនាសម្ព័ន្ធគណៈកម្មការចំពោះកិច្ចតែប៉ុណ្្នឹងទេហើយអញ្ជើញលោកសុធានសំរងទីឲ្យគាត់មកដឹកនាំគណៈបក្សចំពោះកិច្ចហ្នឹងទៅខ្ញុំគិតថាគ្រប់គ្រាន់នឹងធ្វើកិច្ចការងារនឹងហើយបាទបាទជាចុងក្រោយលោកមានពាក្យពេចន៍អ្វី1នាទីចុងក្រោយនេះបាទដើម្បីថ្លែងទៅកាន់ក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដែរទេបាទអរជាចុងក្រោយយើងគ្រាន់តែធ្វើຫມិច្ចដំកល់ផលប្រយោជន៍ជាតិធំហើយយើងធ្វើការងាររួមជាវិញកុំឲ្យមានការវាយប្រហាឬគុណគ្នាគួរតែយើងកន្លែងខ្លះយើងត្រូវនិយាយការសម្ងាត់ជាវិញការបច្ចេកទៅតាមប្រព័ន្ធសង្គមបណ្ដាញ Facebook គឺគេថាយើងដឹងហើយថាFacebook គឺជាអាវុធមុខពីរបើសិនជាយើងមិនចេះប្រើប្រាស់នៅក្រៅបណ្ដាញសង្គម Facebook នឹងទេវានឹងអាចធ្វើឲ្យរូបភាពនឹងវាកាន់តែអាក្រក់ទៅអាក្រក់ទៅបាទបាទអរគុណលោករងឈុនច្រើនដែលបានចូលរួមផ្សាយចូលរួមផ្ទាល់នៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីពេលនេះបាទសូមជម្រាបលាបាទបាទអរគុណសូមជម្រាបលាបាទបាទលោកនាងកញ្ញាទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី